ួតរវាងក្លឹបបាទាត់វិសាតែខាងលើតែម្ដងបាទតម្រង់ថ្ងៃនេះគឺសម្រុកតែម្ដងมันមានការកម្ពុជាតាកូមូនីសៀរ៉ាអេម៉ាណេអេមប្រាហ្កាអូសាយទៅហើយបញ្ជូនមកអេម៉ាណេអេមប្រាហ្កាបាទបានអេម៉ាណេអេមប្រាហ្កាដែលជូនីបញ្ជូនមកតាកូមូនីសៀរ៉ាអ្នកចាំសៀរ៉ាអេម៉ាណេអេមប្រាហ្កាកំពុងសម្លឹងមើលគ្នាគ្នាបាទប្រើស្គីបបានមានការរំខានពីក្លឹបបាទាត់ពីសាខាដល់កន្លែងស្នីកម្ពុជាអាលីសាមីសេតតាកូមូនីសៀរ៉ាបាទអេម៉ាណេអេមប្រាហ្កាមានការបញ្ចេញអេម៉ាណេអេមប្រាហ្កាអាលីសាពីជនវណ្ណៈអ៊ីម៉ាណេអែលអេមប្រាហ្កាបញ្ជូនជាបន្តទៅឲ្យកាតែតចេញពីអាគីសនីដាច់អត់បានល្អទេមួយជើងពីចងាយណែបាទវិនុនលឿនលឿនកន្លែងនេះឆាបាល់បានពីវិសាខាអ៊ីម៉ាណេអែលអេមប្រាហ្កាតម្លាក់ថយក្រោយឲ្យជើងពរត់1 2កន្លែងនេះល្អមែនទេអ៊ីមប្រាហ្កាអ៊ីមប្រាហ្កាកំពុងតែសម្លឹងតម្លាក់ជាបន្តមកឲ្យអាលីជាបន្តទៀតជើងពរត់បញ្ជូនជាបន្តទៅឲ្យបាទអ៊ីម៉ាណេអែលអ៊ីមប្រាហ្កាដឹកបាល់ឡើងទៅខាងលើ1ទូនិង3បាទបញ្ជូនជាបន្តទៅឲ្យកែងកាស្វៀកវាយកែងកន្លែងល្អមែនទេបដាច់ចេញការវាយកែងយ៉ាងស្អាតប៉ុន្តែត្រូវបានខ្សែការពារជើងវិស្ណុដាច់ចេញទៅខាងក្រៅបាទស្ដារស្ថានភាពត្រង់នេះដាច់ចេញពីអគិសនីកម្ពុជាបញ្ចេញកន្លែងនេះមូនីសៀរ៉ាវាយមួយកន្លែងនេះឱកាសរបស់វិសាខាមួយទៅនឹងមួយឱកាសរបស់វិសាខាកាត់ចូលទៅខាងក្នុងអូយយឲ្យមានមេតិមកស្លាប់ខាងឆ្វេងឲ្យទៀតគីមហេងបញ្ចេញកន្លែងនេះអូយយបាទទុកបាល់កលោកឡើងទៅខាងលើជាយើងរំខានត្រង់នេះបាទបាល់គីមហេងបាទកវែងមកឲ្យអ៊ីម៉ាណេអែលបាទបញ្ចេញមួយទៅនឹងពីរកាត់ចូលទៅខាងក្នុងកន្លែងនេះឱកាសរបស់វិសាខាទុកទ្រូងបានហើយតាកូមូនីសៀរ៉ាគួររវាងក្លឹបបាទាត់ធីហ្វីជាមួយនឹងកេរីវងទេដែលមានសភាពស្ងប់ស្ងាត់គឺលទ្ធផល0ទូនឹង0ដដែលបាទឥឡូវនេះបាទជាប់នឹងអេម៉ាណេអេមប្រាហ្កា1 2ជាមួយនឹងច្រឹងពរដ្ឋរឹងមុនអេម៉ាណេអេមប្រាហ្កាបន្តែមានការរំខានពីចិនវណ្ណៈអេម៉ាណេអេមឥឡូវនេះរឹងមុនហ៊ានរឹងមុនហ៊ានមិនជូនមកអេមប្រាហ្កាកាត់មកតំបន់កណ្ដាលមានតាកូមូនីសៀរ៉ាតខ្សែការពារបាទឥឡូវនេះមកតំបន់កណ្ដាលបញ្ជូនទៅខាងប្រយុទ្ធមិនជូនមកអេម៉ាណេអេមប្រាហ្កាបញ្ជូនមកទៀតគីមហេង1 2ទៅអេម៉ាណេអេមប្រាហ្កាប្រើលបឿនអត់តាន់ទេហើយបាទពីការសុទ្ធបញ្ចូលទីដោយកីឡាករលេខ13លេសុងពៅពីសុផាណាតអ៊ីមប្រាបាទអ៊ីម៉ាណេអេមប្រាហ្កាបាទដឹកបាល់ឡើងទៅខាងលើលឿនមែនទែនឱកាសត្រង់នេះរបស់វិសាខាចៃមកស្លាប់ខាងឆ្វេងឲ្យរឹងមុនទៀតគីមហេកបញ្ជូនជាបន្តឲ្យអ៊ីម៉ាណេអេមប្រាហ្កាតាកូមូនីសៀរ៉ាបាញ់មកជើងទៅស្លាប់ខាងឆ្វេងឱកាសរបស់វិសាខាមួយទូនឹងមួយជាមួយនឹងជើងវិស្ណុឱកាសកាត់ចូលទៅខាងក្នុងបានហើយឱកាសត្រង់នេះຕົកបាល់បានពីកែវចាន់សុភ័ក្រឱកាសបាទឥឡូវនេះរីករាយថាសាខាប្រកួតជាបន្តទៀតចិនវណ្ណៈបញ្ជូនអេលតាកូមូនីសៀរ៉ាលាក់ថយក្រោយឲ្យអ៊ីម៉ាណូអែលទៀតគីមហេងទៀតគីមហេងបាទ1 2ឥឡូវនេះឱកាសរបស់អតីតគីមហេងបាទមួយទូនឹងមួយជាមួយនឹងចិនវណ្ណៈបញ្ជូនជាបន្តទៅអ៊ីម៉ានអេអ៊ីមប្រាហ្កាកាត់ចូលទៅខាងក្នុងបានមួយសាទៀតទេបានមួយសាហើយអូយបាទហើយនៅឥឡូវនេះឱកាសរបស់អ៊ីម៉ានអេអ៊ីមប្រាហ្កាបាទប៉ុន្តែមានចិនវណ្ណៈរំតែជាខ្សែការពារបន្ថែមដើម្បីបង្ក្រប់នៅតង់ទី1គឺចំនួន2នាទីឥឡូវនេះរឹងមុនហៀនឥឡូវនេះអ៊ីម៉ាណេអេមប្រាហ្កាអេមប្រាហ្កាអេមប្រាហ្កាបញ្ជូនមកទៀតសុផាណាតបន្តមកអ៊ីម៉ាណេអេមប្រាហ្កាទម្លាក់រត់អ៊ីម៉ាណេអេមប្រាហ្កាមួយទល់នឹងមួយបាទអ៊ីម៉ាណេអេមប្រាហ្កាប្រើលបឿនកាត់មកតំបន់កណ្ដាលកាន់ច័ន្ទសុភ័ក្រឃ្លៀតហេងបន្តមកអ៊ីម៉ាណេអេមប្រាហ្កាអ៊ីម៉ាណេអេទៀតគីមហេងទៀតគីមហេងអ៊ីម៉ាណេអេមប្រាហ្កាអ៊ីម៉ាណេនេះគឺជាប្អូនរបស់ព្រីវ៉ាត់1 2កន្លែងអុកសូវ៉ាន់បំផ្លោងបាទទៅឲ្យអ៊ីម៉ាណេអេមប្រាហ្កាទប់មួយល្អមែនទែនបញ្ជូនមកឲ្យតាកូមូនីសៀរ៉ាតាកូមូនីសៀរ៉ាតាកូមូនីសៀរ៉ាទួការប្រកួតតែម្ដងបាទ6ប្រកួតបាន7 3បាទអ៊ីមតារាបាទទៀតគីមហេងបញ្ចេងបាទចុចមកឡានេះឱកាសរបស់កីឡាករអ៊ីមប្រាហ្កាយយបាទជួយបានច្រើនលើកច្រើនសារមែនទែនបាទជាយាមរំខានទៅលើខ្សែប្រយុទ្ធនៃនីរបស់វិសាខាបាទត្រង់នេះដែលជាសិតតាជាកីឡាករឆ្នើមគឺវឿនវ៉ាបាទវឿនវ៉ាក៏ដូចជា Marcos Vinicius ដែលជួននីហើយកីឡាករដឹងអុកសុវណ្ណបាទហើយក៏អរគុណទៅដល់សុតចូលទៀតហើយគឺតាកូមូនីសៀរ៉ាបាទចូលនៅឋានខាំបែហ្នឹងគាត់គឺជាខ្សែការពារជនជាតិអាមេរិកហើយគាត់ធ្លាប់លេងឲ្យ TV Army FC ក៏ដូចជាប្រកាន់ទីស្វាយរៀងនិងភ្នំពេញក្រោនផងដែរដំណើរការបានទៀតហើយបាទលើកចូលទៅខាងក្នុងឱកាសរបស់វិសាខាបាទផ្ដាច់ចេញពីឲ្យ
อิมานูเอลอิมบรากาลึกโจตะแคงขนองเอาการบอวิซาคาเนจามปรามบะบักไกรกิมซิงบักดักบาลลื่นมาเต้นไปเจงคเนียบารุบ้าโยบาลบาลฮากัดโจตะแคงขนองเอาการบอวิซาคาจูนยังละอ้อบับตัวปีชาบาลบานปีกีฬาโคชื่อวิษณุบืนวากัดโจลับตัววิสาขาบังรบประบาลบรรจุตีด้อยกีฬาโคลีสกรุ๊ปโฟวิสาขาเอฟซีบายเกียร์นัมเบอร์37บักขึ้นทางกระบาการลาวนั่นคือใบเตรียมขนมปัตตากากีฬาซีเกมเลือกที่3สปีได้กรรมจีบมาโกสวินิซิสบาบจูนตาไกลนี่เอากะกัดโจตะคางขนองตากมูนิซิฮาราโยยในแชมป์ตีสามสกุลดาราช่วยบ้านตื่นหน้าเหมือนตอนช่างง่ายบัตรเตะมวยเตะปีล้อนะไอโยยว่ะเชียร์ยังไปเจ้งปีชนวันน่ะไอ้ก็บังมาเชิงลามข้างเรื่องมาซาติบังมาเชิงตรงนี้เอากะระบบวิสาขาตื่นเดียร์ท้ายบัตรเจ้งตรงนี้อย่างเงี้ยกันบัตรปีในกีฬาโกระบบอากิจุดเว้นดาวกีฬาโกเลนฮอกซ์ทรีอันโซดาเบ